đây bắt đây tụ sập nơi lơ cây púc chẹp tiệt một con nóc nơi trồng xiêm riếp một nụ nẹt ban rồng đã buộc ចំនួនមួយក្នុងបានរងការឆាប់ឆេះទាំងស្រុងក្នុងនោះក្នុងម្នាក់បានរងរបួសផងដែរហេតុការណ៍បានកាត់ឡើងនៅវេលាម៉ោង3:30ថ្ងៃអាទិត្យទី3ខែមេសាឆ្នាំ2007ស្ថិតនៅភូមិទីចាស់សង្កាត់ឡូក្រាំក្រុងសៀមរាបក្នុងក្រុងទីប្រាំបួនរបាយការណ៍របស់សមាជិកខេត្តសៀមរាបបានដឹកថាគ្រោះអគ្គិភ័យនេះម្ចាស់ផ្ទះមានឈ្មោះហួងព្រំសិថាខេត្តប្រុស อายุ62ឆ្នាំមករបរនៅផ្ទះករណីនេះបណ្ដាលឲ្យខូចខាតផ្ទះមួយខ្នងមានទំហំ8ម៉ែត្រគុណនឹង12ម៉ែត្រថ្មក្រមឈើលើដំបូលសាងសីមាន6បន្ទប់ខាងក្រមមាន4បន្ទប់ខាងលើមាន2បន្ទប់ខាងក្រមជួរឲ្យគេនៅ3បន្ទប់មាន5គ្រួសារមនុស្សស្នាក់នៅដំបូលនេះស្រី5នាក់ក្នុងនោះអ្នកជួលបន្ទប់ស្នាក់នៅ3គ្រួសារស្រី2នាក់ក្នុងហេតុការណ៍នេះបណ្ដាលឲ្យរបួស កូនម្ចាស់ផ្ទះមានឈ្មោះព្រំវឌ្ឍនាភេទប្រុសអាយុ26ឆ្នាំមករបរលក់គ្រឿងម្លាស់ទូរស័ព្ទដៃស្នាក់នៅបន្ទប់ខាងលើម្នាក់ឯងបណ្ដាលឲ្យរបួសដៃទាំងសងខាងនិងមុខត្រង់ចង្កាហើយត្រូវបានក្រុមគ្រួសារបញ្ជូនទៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបដើម្បីជួយសង្គ្រោះផងដែររបាយការណ៍បានបន្តថាការខូចខាតឆេះផ្ទះទាំងស្រុងនិងទ្រព្យសម្បត្តិជាច្រើន មូលហេតុឆ្លងអគ្គិសនីពីឆ្នាំសាក់ទូរស័ព្ទនៅលើក្រែពុកក្នុងប្រតិបត្តិការនោះដែរប្រើប្រាស់ឡានទឹករបស់ស្នងការកោបាខេត្តសៀមរាបចំនួន3គ្រឿងក្នុងនោះពន្លត់អស់ទឹក3ឡានផងដែរការឆាបឆេះនេះបានរលត់ទៅវិញទាំងស្រុងនៅវេលាម៉ោង5ព្រឹកនៅថ្ងៃដដែល